ថ្ងៃនេះ AMS អរិយធរខ្មែរមានសេចក្តីសោមនស្សសូមនាំមកជូននូវការស្មូតកំណាព្យក្រោមចំណងជើងថាច្បាប់លបើកថ្មីដែលជាស្នាដៃនិពន្ធរបស់ព្រះភិរមងុយភាសាអ៊ូហាំងក្រមងុយនៅឆ្នាំ1922សូមបងប្អូនទស្សនិកជនរីករាយស្ដាប់ជាមួយនឹងការស្មូតកំណាព្យនេះដូចតទៅពុកម៉ែបងប្អូនទស្សនិកជនដែលបានតាមដានស្ដាប់ការស្មូតកំណាព្យច្បាប់លបើកថ្មីនៅក្នុងសប្ដាហ៍នេះសូមមេត្តារង់ចាំតាមស្ដាប់ភាគបន្តនៅសប្ដាហ៍ក្រោយសូមអរគុណ។